ជំរាបសួរបងប្អូនទាំងគ្នាចាបងប្អូនថ្ងៃនេះផងដែរនេះខ្ញុំមកដែររកជួនអតិថិជនយើងហើយរោបយើងនេះមកដែរនោះនឹងបងមកឃើញអញ្ចឹងចានៅខាងក្រៅហ្នឹងចំនួន3រោបចា3រោបហើយនៅខាងមុខយើងនេះផងដែរចានេះនៅខាងមុខនេះ1 2 3ចាបងប្អូនគឺ3រោបទៀតបងប្អូនចាយើងសរុបទាំងអស់គឺ6រោបតែម្ដងលក្ខណៈគ្រួសារម៉ាក់កូនហើយនិងប្អូនប្អូនចាអញ្ចឹងអរគុណបងមែនទែនសម្រាប់ការគ្រប់គ្រងចាហើយមក update វិការងារយើងបន្តិចព្រោះអីពេលកាត់អត់បានបង្ហាញទេចាហើយពេលគូប្លង់ហ្នឹងអត់បានបង្ហាញតិចដែរប៉ុន្តែពេលផុសទៅលក្ខណៈវីដេអូហ្នឹងខ្លីមិនដឹងថាយ៉ាងម៉េចទេដល់ឃើញវាខ្វែងអត់មានលោតអីទាំងអស់ហ៎ចាអញ្ចឹងក៏លុបវីដេអូហ្នឹងចេញហើយឥឡូវអត់បានបង្ហាញពីការគូពុំគូអីហ្នឹងទេចាគឺកាត់ហើយដល់វគ្គដេហើយខាងក្រោយនោះដេកន្លែងកហើយនឹងក្លៀកអីហើយនៅតែអ៊ុតហើយនឹងផុងឯចាអ៊ុតសកត់ឲ្យវារៀបរៀបហ្នឹងហើយផុងចាហើយអានេះអត់ទាន់ដេតែកាត់ហើយអស់ហើយកន្លែងក្លៀកកន្លែងកអីហ្នឹងបងប្អូនចាអញ្ចឹងនៅតែដេជីបចាដេជីបហើយនឹងដេកដេអីទៅអ៊ុតដែរចាអញ្ចឹងចាំមើលហើយចាំបង្ហាញបងប្អូនទាំងអស់គ្នាទៀតថារោបយើងធ្វើដល់ណាហើយ update ឲ្យបងប្អូនទាំងបានឃើញថារោបយើងធ្វើដល់ណាចាការងារយើងដល់ណាអញ្ចឹងកុំឲ្យស្ងាត់ពេកព្រោះអីពេលដែលរដូវរវល់គឺនេះខ្ញុំអត់បានបង្ហាញអីទេគឺស្ងាត់តែម្ដងបើពេលណានាងខ្ញុំស្ងាត់ហើយមានន័យថាការងាររវល់ច្រើនបងប្អូនចាអត់បានបង្ហាញអញ្ចឹងអត់ទាន់ពេលមិនសូវរវល់ខ្លាំងអញ្ចឹងឆ្លៀតមកបង្ហាញមកហើយនឹងបង្ហាញពីការងារដែលយើងធ្វើខ្លះខ្លះហើយការងារយើងគឺមានធ្វើរហូតតែម្ដងអត់អត់ទេបងប្អូនចាអញ្ចឹងមកបង្ហាញខ្លះខ្លះពីការងារយើងផងដែរហើយថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាចាំ update ពេលរោបហើយទាំងអស់គ្នាអរគុណច្រើនជម្រាបលា bye bye.